Content creator ភ្លើងចម្បាំងឥឡូវគឺកើនឡើងខ្លាំងមែនតើនៅក្នុងស្រុកធ្វើអីក៏បានដែរឲ្យតែផ្ទុះឲ្យតែមានអ្នក like ឲ្យតែមានអ្នក share ហើយឲ្យតែងាយស្រួលហើយលឿនមិនថាធ្វើឈូតធ្វើជាក៏ដោយឲ្យតែមានគេសោចឲ្យមានគេតាមដានគឺធ្វើមិនថាធ្វើទៅគេខឹងគេជេរប្រមាថពេញប្រទេសក៏នៅតែធ្វើមិនថាធ្វើទៅគេហួសចិត្តមកប្រទេសទេក៏នៅតែសម្រេចចិត្តធ្វើធ្វើម៉េចឲ្យតែមានអ្នក view ឲ្យតែមានអ្នក like អ្នក share ច្រើនគឺដឹងថាធ្វើហើយកាលពីមុនយើងថាកាលពីមុនប៉ុន្តែឥឡូវខ្ញុំសង្កេតឃើញថាសំបីតែអ្នកចេះដឹងក៏គាត់ទៅតាមមកផ្លូវនឹងដែរគឺលែងខ្វល់លែងអីទាំងអស់សំខាន់ឲ្យតែមានអ្នក view ឲ្យតែមានអ្នក like អ្នក share ហើយធ្វើអីក៏ដោយឲ្យអត់ទាន់ trend របស់គេមិនថារឿងនឹងល្អឬក៏អាក្រក់ទេធ្វើឲ្យដូចអត់បានឆ្លងការគិតការពិចារណាថាធ្វើទៅវាមានប្រយោជន៍អត់ធ្វើទៅនឹងវាដើម្បីអ្វីគឺសំខាន់ពួកគាត់នឹងគឺចង់ធ្វើម៉េចឲ្យតែគាត់អាចរកប្រភពចំណូលបានឲ្យតែមានគេឲ្យគាត់ទៅផ្សាយពាណិជ្ជកម្មអីមួយហ្នឹងគាត់ធ្វើហើយមិនថារឿងនឹងល្បិចទេធ្វើម៉េចឲ្យមានអ្នកមើលឲ្យមានអ្នក like អ្នក share ច្រើនទៅគឺ OK ហើយដោយគាត់មិនបានខ្វល់ពីអ្វីទាំងអស់។